ចាំសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាមែនមែនបាទប៉ៃអឹមគាត់ខ្លួនម្ចាស់ក្រុមហ៊ុន KMB ភ្លាមៗតាមការស្នើសុំរបស់អ្នកគ្រប់គ្រងនៅគម្រោងក្រុងរណបរបស់អុកញ៉ាលេងវត្រាដោយសារតែ បាទដោយសារតែអ្វីទៅបានបាទក្រោយផ្ទុះការតវ៉ាពីសំណាក់កម្មករដែលធ្វើការឲ្យគម្រោងក្រុងរណបបាទរបស់អ្នកអុកញ៉ាលេងនវត្រាបាទថាមិនបានបើកលុយឲ្យកម្មករបាទអ្នកគ្រប់គ្រងនៅគម្រោងក្រុងរណបរបស់អុកញ៉ាបានស្វែងរកតាមខាត់ខ្លួនក្រុមហ៊ុនបាទ KMB បាទដែលជាអ្នកម៉ៅការសាងសង់បាទដើម្បីបើកលុយឲ្យកម្មករជាកំហិតបាទនៅម៉ោង 11:30 នាទីថ្ងៃទី 14 ខែមិថុនានេះតែម្ដងបាទសូមបញ្ជាក់ផងដែរថាគម្រោងសាងសង់ក្រុងរណបរបស់អ្នកអុកញ៉ាដែលមានផ្ទៃដីទំហំរហូតដល់ ជិត 4000 ហិកតានោះ ត្រូវបានម៉ៅការឲ្យទៅក្រុមហ៊ុន KMB បាទ សាងសង់អគារពាណិជ្ជកម្មក្រុង30អគារបាទបាទមានដូចជាកាស៊ីណូសណ្ឋាគាររីសតខុនដូនិងអគារពាណិជ្ជកម្មជាច្រើនទៀតដោយឡែកបើកាលពីល្ងាចថ្ងៃទី 12 ខែមិថុនាឆ្នាំ 2021 វេលាម៉ោង 6 បានផ្ទុះការតវ៉ាមានសម្លេងស្រែកឲ្យអ្នកអង្គការជួយបើកលុយឲ្យកម្មករនោះនៅព្រឹកថ្ងៃទី 14 ខែមិថុនានេះ បាទអ្នកគ្រប់គ្រងគម្រោងបានបញ្ជាក់មកថាប៉ៃអឹមបានខាត់ខ្លួនម្ចាស់ក្រុមហ៊ុន KMB បាទតាំងពីល្ងាចថ្ងៃទី 13 ខែមិថុនាម្សិលមិញដើម្បីបើកលុយឲ្យកម្មករក្នុងថ្ងៃទី 14 ខែមិថុនានេះជាកំហិតបាទព្រោះក្រុមហ៊ុនម៉ាកានេះបំពានកិច្ចសន្យានិងធ្វើឲ្យប៉ះពាល់កិត្តិយសដល់គម្រោងរបស់អ្នកអង្គការលេងនវត្រាបាទ បានអញ្ចឹងគម្រោងនេះបាទគាត់មកការឲ្យទៅបាទក្រុមហ៊ុនបាទ KMB បាទ បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច Subscribe បាទសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា